យ៉ាថ្ងៃហ្នឹងកាត់ឲ្យគេហ្នឹងមកស្អុយស្អុយ អញខឹងម៉ាក់អញហ្នឹងណាសុំ50000ឲ្យតែ10000ចាយតាណា អឺគ្នាថាទៅដើរលេងមួយសង្សារអញហ្នឹងណាគេចាយទៅដើរលេងអត់ អញទៅទេអញឈប់ប្រហែលថ្ងៃខ្លាចវត្តមាន អឺខ្លាចអីទៅរៀនរាល់ថ្ងៃអត់ចេះធុញទេដើរលេងខ្លះទៅឥឡូវដើរលេងមួយថ្ងៃអើកន្លែងហ្នឹងណាសប្បាយហ្មងកន្លែងសង្សារអញនាំទៅដល់អែមហ្មង ខ្លួនឯងទៅចាំបងទៅហៅគេបងមកហ្នឹង អើទំនេរតាថ្ងៃហ្នឹង មកតែមិនតម្លាក់ location អី បានអញ្ចឹង មិនយ៉ាឃើញអត់នៅហ្នឹងខ្យល់បរិសុទ្ធល្អហ្មង relax សាហាវរៀនស្អីមកតែ stress ហ្នឹង ណៃឃើញអត់មកបងក្បែកអញ្ចឹងនេះអូនបងថៃស្រាមកបាទទឹកហ្នឹងហើយបង មកទៅ ជាមកអឺអូជាតិរបស់គេអើយជាតែងខុសមែនណាជាតិមកអើយអញដូចជាសបងណាឌីមិនតន់អស់ចិត្តអា បើរត់យកមកកំប៉ុងទៅដោះថែ អេចូលកំប៉ុងឯងត្រូវមិននោះអា អេមានតែពីរហ្នឹង វិញមិនអញឃើញឯងផឹកត្រូវ មានមកពីណា អេអានេះទេមួយគ្នាឯងលាក់កំប៉ុងមែន អានេះផឹកម្ដងអាមាន អញចេញលុយឯងផឹកឲ្យតើអានេះអញចេញលុយឯងផឹកតើ អេ យេអា អេមកឆ្លុះគ្នា ចេញលុយឯងផឹក ទំនាញណាមួយវាមក យេអាបាយមិនយេអញចេញលុយផឹកទេហើយអានេះវើយ ចាំបាទបងបាទ តែណៃមានរឿងអីមិនបាយគ្នាចឹង មានណាពូ គាត់ជិះម៉ូតូក្លេចដុំថ្មតាពូ អត់ទេណៃកំទៅណាទៅដោះស្រាយរឿងនឹងគេ អឺមានណាពូខ្ញុំមានជិះធាក់គេណា អត់កើតអត់កើតទេណៃទៅដោះស្រាយគេមក បងអូនឡើង ហើយកូនអ្នកណាអ្នកណីមកដេក អូយឈឺ ទៅពេញនឹងចឹង អូយឈឺ ទៅចឹងអឺកូនចាំតា អូយម៉ែ អញមិននៅនឹងចឹងគេទៅនេះនេះមកណាមកឆៃហើយមិននៅនឹង អញឈឺម៉ែ អីទៅកូនប៉ូលីសមកហើយប៉ូលីសមកហើយលេចអី អូយ វាស្រួលអ្នកមីងកូនរបស់អ្នកមីងមែនទេ ចា បាទខ្ញុំចាប់បានកូនមើលពីរនាក់ អូមិនបានទៅបោកគ្នាអញ្ចឹងហា អឺយ៉ាកើតអីហ្នឹង ម៉ែពួកវានឹងឲ្យអ្នកធាក់កូន ហើយមកទៅធាក់គ្នាអញ្ចឹង ខ្ញុំអត់ដឹងអីផងម៉េង ឥឡូវមើលនេះគ្រូពេទ្យ បាទលើមកអ្នកគ្រូពេទ្យកូនខ្ញុំត្រូវខ្លួនណាស់អ្នកគ្រូពេទ្យអត់អីទេកូន នេះគ្រូពេទ្យជួយមើលខ្ញុំបន្តិចទៅមិញគ្រោះថ្នាក់ចរាចរណ៍មិញអីនេះគ្រូពេទ្យជួយមើលមើល មើលសុំមើលតិចមើល អូយឈឺអ្នកគ្រូពេទ្យ ងាប់ហើយហើយធំស្រាលហួងចៅអើយមើលផឹកស្បង់គ្រោះថ្នាក់ចរាចរណ៍បាក់ចឹងហ្នឹងអូនឯងផឹកតិចគាត់នៅគ្រោះថ្នាក់បែកក្បាលហូរឈាមប៉ុណ្ណឹងហើយចាំបើថ្ងៃក្រោយអូនឯងប៉ះពាល់ដល់អាយុជីវិតទៅអ្នកណាទទួលខុសត្រូវអាណាក៏អូនឯងនៅវែងឆ្ងាយមើលម៉ែ ដឹងខុសឲ្យអ្នកគ្រូពេទ្យ ដើម្បីកាត់បន្ថយការសេពគ្រឿងស្រវឹងរាជរដ្ឋាភិបាលរបស់យើងបានចាត់វិធានការមាន4តែទី1គឺការបង្កើតតម្លៃពន្ធនាំចូលហើយទី2គឺការរឹតបន្តឹងការលក់រាយដល់យុវជននិងកុមារហើយទី3គឺការគ្រប់គ្រងការផ្សព្វផ្សាយហើយចុងក្រោយគេនោះគឺការកំណត់អាយុសម្រាប់អ្នកសេពគ្រឿងស្រវឹងចឹងអ្នកមីងក៏ដូចជាកូនៗទាំងអស់គ្នាគឺកាត់បន្ថយតែការសេពគ្រឿងស្រវឹងនេះហើយប៉ុន្តែនេះពីហ្នឹងក៏អញ្ចឹងដែរថ្ងៃក្រោយលែងសេពគ្រឿងស្រវឹងទៀតហើយថ្ងៃក្រោយក៏បង្កភាពអនាធិបតេយ្យនៅតាមដងផ្លូវចឹងទៀត ម៉ែកូនសុំទោសម៉ែ មិនអីទេកូនដឹងខុសចឹងល្អហើយព្រោះមនុស្សណាក៏ធ្វើមានកំហុសដែរឲ្យតែកូនកែ អរគុណហើយម៉ែ